ធនីឡងបាក់ធាក់ទល់ជាបន្តទៀតពីយើងឡងតាត់ឆ្វេងពីដំណោតាត់សាប់ធនធនពីដំណោបើសាំតាត់សាំសងពីធនីឡងតាត់ជើងក្រោមពីធនីឡងបាទកូនសាក់របស់លោកគ្រូធនសភាបាទមួយមួយគេថាបកកែនៅក្នុងការទាត់គេថាបបៃកង់ក្រោមច្រើនបាទសមោនេះបាទក្លាកោបកោខៀវបកោចុងក្រោយគឺចាញ់ក្លាកោមកពីប្រទេសថៃបាទកថាធិបដោយបន្ទុកហើយបន្ទូស្នាបាទការប្រកួតគូពិសេសទី3ទឹកទី1កីឡាករបង្គោលក្រមបាទធនអៀងឡុងបាទខៀវគឺរទ្ធីដំណោបាទអាយុ19ឆ្នាំតាគ្នាបាទកពុះកពោបាទសក្តាបើស្មើគ្នាត្រឹមតែម្ដងបាទអ្នកទី2អូតោះស្ដាំមកពីអៀងឡុងបើស្ដាំថែមបាទអៀងឡុងនេះគឺបងប្អូនគេសិតតែអ្នកបដាល់បាទអៀងលេងអៀងឡៃបាទសិតតែជាបាទអ្នកបដាល់តែមានគេឈ្មោះបាទល្បីល្បាញមួយរូបនៅក្នុងប្រទេសកម្ពុជាយើងហើយលោកស្ដាំតួតស្ដាំសងមកពីរទ្ធីនំដោវៃស្ដាំចាក់ជង្គង់មកពីអៀងឡុងបាទតួតជើងក្រោមស្រាលស្រាលពីអៀងឡុងបាទតែជើងក្រោមមកតួតទៅតួតដល់ដូចគ្នាបាទលោកស្ដាំមកពីរទ្ធីនំដោតួតឆ្វេងតួតស្ដាំសងពីធនអៀងឡុងបាទគីឡូ54បាទគូនេះបាទរៀងរូវកពុះកពោប៉ះនេះបាទគីឡូប៉ះនេះគឺលំមតែម្ដងបាទតោះស្ដាំមកពីដំណោតាត់ឆ្វេងពីធនអៀងឡុងបាទធាក់ទល់មួយទៀតតាពីធនអៀងឡុងបាទដើរចូលធាក់សាំតោះសាំថែពីដំណោចាប់ជើងបាក់ឡើងរុញបបាស់ឲ្យដួលតែដួលទេបាទអៀងឡុងនេះគេចំពោះល្អបាទដើរចូលបាទជាបន្តទៀតតាត់ឆ្វេងតោះសាំសងវិញពីធនអៀងឡុងបាទលូឆ្វេងពីរទ្ធីដំណោតាត់ឆ្វេងបាទឆ្វេងសងបាទស្រាលស្រាលបាទតាមទឹកទី1នេះគេថាព្យាយាមបាត់តែជើងគ្នាលេងបាទចង់ដឹងថាជើងនេះណាល្អជាងតែមិនទាន់ជិះចេញធ្ងន់ទេបាទចេញស្រាលស្រាលនេះគ្នាទេបាទដល់ចូលទាត់ជើងក្រោយពីអៀងឡុងជាបន្តទៀតបាទទាត់ស្ដាំពីដំណោបាទលូឆ្វេងពីរទ្ធីដំណោបាទកាប់ជើងក្រោយទាត់លើសងពីធនអៀងឡុងបាទទាត់ឆ្វេងពីរទ្ធីអំណោជាបន្តទៀតធាក់ទល់ពីធនអៀងឡុងធាក់ឆ្វេងសងបាទដូចគ្នាពីរទ្ធីដំណោចាប់ជើងបាទវៃស្ដាំបាទចូលផ្ទៃមកបាទល្អពីរទ្ធីដំណោហើយក៏រុញផ្ដួលបាទគេហៅថាចង្វាក់ស្របបាទកន្លែងនេះបាទលើមកវិញបន្តការប្រកួតជាបន្តទៀតបាទតាត់ឆ្វេងពីបាទធនអ៊ីឡុងបាទដើរចូលបាទញាក់ញាក់ជាបន្តទៀតបាទខាវឆ្វេងវៃស្ដាំថែមចាក់មកជង្គង់ស្ដាំពីធនអ៊ីឡុងបាទកាច់ត្រង់នេះបាទបំរុងតែជង្គង់តែក៏មានការខ្ទាស់ជាប់ពីគ្នាលោកអញ្ញាកណ្ដាលក៏ធ្វើការញាក់ជាបន្តបាទលោកននរិទ្ធបាទអញ្ញាកណ្ដាលបញ្ជាការប្រកួតនៅក្នុងការប្រកួតគូពិសេសទី3គាត់ឆ្វេងឆ្វេងសងវិញបាទម្នាក់មកជើងនេះគ្នាសុជោវ័យ3តតស្ដាំសងពីអៀងឡុងវ័យឆ្វេងពីរទ្ធីនំដោបាទទឹកមួយនេះគេថាសៀបស្ដងសៀបស្ដងគ្នាសិនមិនសូវជាចេញអាវុធថាធ្ងន់ធ្ងន់ប្រហែលទេបាទតស្ដាំពីធនអៀងឡុងហើយក៏ចប់ទឹកទី1ទស្សនាការប្រកួតបាទទឹកទី2ជាបន្តទៀតបាទក្រហមធនអ៊ីឡុងបាទខៀវរទ្ធីដំណោបាទបបិសោនៃការប្រកួតនេះគឺបហៈបហាគ្នាបាទក្រហមវ័យបាន42ដងខៀវវ័យបាន46ដងបាទអាយុតាគ្នា19ឆ្នាំបាទរាប់អានទៅពូម៉ាបានអូតោះស្ដាំមកពីធនអ៊ីឡុងបាទធាក់ទល់ជាបន្តទៀតពីអ៊ីឡុងតាត់ឆ្វេងពីដំណោទាត់ស្ដាំធនធនពីដំណោវ័យ3តាត់ស្ដាំសងពីធនអ៊ីឡុងបាទតាត់ជើងក្រោមពីធនអ៊ីឡុង
កូនសាក់របស់លោកគ្រូធនសភាបាទមួយមួយគេថាបកកែនៅក្នុងការទាត់របស់គេថាបបៃកង់ក្រោមច្រើនបាទសមោនេះដែលបកកែទាត់របស់បបៃកង់អូយបាទបញ្ច្រាស់គ្នាបាទម្នាក់មួយជើងបាទទាត់សងបាទម្នាក់មួយជើងទៀតបាទរិទ្ធីដំណោនៅតែបន្តយុទ្ធសាស្ត្រដើរចូលក្រៅនេះឡុកថតតិចទាត់សាំពីរិទ្ធីដំណោអត់ទាត់បញ្ច្រាស់គ្នាបាទម្នាក់មួយជើងបាទលោកអញ្ញាក៏ដល់បុកជាបន្តទៀតបាទទឹកទី2នេះនៅតែប្រើជើងច្រើឆ្វេងសាំបាទពីរិទ្ធីដំណោទាត់សាំពីដំណោទាត់សងវិញនឹងគ្នាពីអៀងឡុងទាត់ឆ្វេងវិញសាំសងពីអៀងឡុងទាត់សាំពីរិទ្ធីដំណោទាត់ជើងក្រោយពីដំណោទាត់សាំពីរិទ្ធីដំណោអូយបាទចប់ទឹកឬមិនចប់អាគុយនេះអូតាចូលបាទជាបន្តទៀតទាត់ជើងក្រោយស្រាសាពីអៀងឡុងទាត់ឆ្វេងពីដំណោអ្នកទល់ចាប់ជើងបាទទាត់សាំចូលពេញល្អណាស់ពីអៀងឡុងអាចូលជាបន្តទៀតតិចៗបាទពីរិទ្ធីនំណោទាត់ជើងក្រោមតស្ដាំពីរិទ្ធីនំណោកាប់ជើងក្រោមមួយទៀតបាទពីនំណោជាបន្តបាទធាក់ទល់ពីធនីឡុងបាទទាត់ជើងក្រោមពីឡុងទាត់ស្ដាំពីរិទ្ធីនំណោបាទអូយបាទជើងជើងច្រើនណាស់បាទគូនេះអោចាំមើលអ្នកណាបាទជើងជើងល្អជាងអ្នកណាជើងធនជាងអេតួយមួយទៀតបាទពីរិទ្ធីនំណោតាត់ជើងក្រោមពីនំណោជាបន្តអវ័យមិនឲ្យសាំចូលពេញមកពេញតែម្ដងបាទពីរិទ្ធីនំណោបាទតាត់ជើងក្រោមពីអៀងឡុងសងបាទតាត់ឆ្វេងពីនំណោវ័យសាំពីនំណោតាត់សាំពីអៀងឡុងតាត់សាំពីអៀងឡុងធាក់ទល់ជាបន្តទៀតពីធុនអៀងឡុងបាទនំណោដើរចូលតិចធាក់ផ្ដាច់ចង្វាក់មួយពីធុនអៀងឡុងតាត់ឆ្វេងពីរិទ្ធីនំណោអត់ស្ដាំបាទសងអ្វីពីឡុងខាវឆ្វេងថែស្ដាំពីរិទ្ធីដំណោឆ្វេងថែចាក់ជង្គង់ពីធុននីឡុងលោកអញ្ញាកណ្ដាលក៏ធ្វើការយេជាបន្តបាទកណ្ដាលដែរលេងបាទចង្វាក់នៃការប្រយុទ្ធកាន់តែរំខានបាទជាមួយនឹងការប្រកួតរបស់កីឡាករទាំងពីរធាក់ទល់ជាបន្តទៀតពីធុននីឡុងដំណោសុជោទាត់ឆ្វេងតែកិច្ចខំទាត់ស្ដាំក៏កិច្ចខំដូចគ្នាពីធុននីឡុងអត់ទល់មួយទៀតពីធនីឡុងអត់ទល់ជើងក្រោមពីរិទ្ធីនំណោហើយក៏ចាប់ទឹកទី2បាទទស្សនាការប្រកួតបាទទឹកទី3ជាបន្តទៀតបាទទល់ឆ្វេងបាទពីរិទ្ធីនំណោបាទបាក់ចាប់ការពីតិចអបញ្ហាប្រកួតជាបន្តបាទទល់ឆ្វេងបាទទល់ស្លាំពីធនីឡុងបីក្បាច់ដូចគ្នាបាទគូតែពីរនេះបាទតោះស្ដាំពីឡុងជាបន្តបាទតោះកាប់ជើងក្រោមនេះដូចគ្នាបាទតោះឆ្វេងរលាស់សានណាបាទពីធននេះឡុងធាក់តោះពីឡុងវៃស្ដាំពីរិទ្ធីនំណោបាទវៃឆ្វេងពីនំណោជាបន្តដាក់ចូលវៃស្ដាំតោះជើងក្រោមពីធននេះឡុងចាប់បានហើយកន្លែងតកងចាប់បានមួយជើងស្ដាំតោះជើងស្ដាំពីធននេះឡុងស្ដាំពីឡុងអូយបាទលឿនលឿនណាស់បាទធននេះឡុងចេញអាវុធមកចូលជាបន្តទៀតតាត់ឆ្វេងពីរិទ្ធីដំណោបាទរឿងល្អបន្តិចអាប្រកួតជាបន្តតាត់ឆ្វេងតោះសាំសងពីធុននីឡុងអោលោកហើយក៏តាត់ជាសាំពីធុននីឡុងតាត់ជាសាំពីឡុងវៃឆ្វេងថែសាំពីរិទ្ធីដំណោតាត់ជើងក្រោមពីធុននីឡុងជាបន្តតាត់ជើងក្រោមពីឡុងតាត់ជើងក្រោមមកវិញទីគ្នាពីធុនអ៊ីងឡុងហើយក៏សងពីរិទ្ធីដំណោកាប់ជើងក្រោមពីអ៊ីងឡុងតាត់សាំពីរិទ្ធីដំណោវៃសាំពីរិទ្ធីដំណោបាទមួយកាប់ជើងក្រោមអោមួយកាប់ជើងក្រោមមួយទៀតម៉ាត់ខាងលើគាត់ជើងក្រោមជាបន្តបាទសងអ្វីដូចគ្នាពីរិទ្ធីនំណោអូយបាទទឹកនេះការនិយុចិត្តស្រាប់អ្នកទាំងពីរអោចូលជាបន្តទៀតតាត់ឆ្វេងកាប់ជើងក្រោមពីរិទ្ធីនំណោតាត់សាំពីធុនអ៊ីឡុងវៃសាំពីរិទ្ធីនំណោ
ដើរចូលទាត់ជើងក្រោមពីធនីឡុងជានារីធីនំដូននៅតែបន្តយុទ្ធសាស្ត្រក្នុងការដើរចូលទាត់ជើងក្រោមបន្តិចផុតពីធនីឡុងមកចូលជាបន្តទៀតទាត់ឆ្វេងពីរាធីនំដូបាទទាត់ជើងក្រោមពីធនីឡុងបាទយ៉ាជាបន្តទៀតមកជើងមកជើងនេះគឺមិនស្រាលទេបាទឆ្វេងតែពីនំដូឆ្វេងមួយទៀតពីរាធីនំដូបាទដើរចូលកាប់ជើងក្រោមពីធនីឡុងអូមែនតែមកជើងសំជាបន្តមកពីអ៊ីងឡុងអាយ៉ាដែលចង់ចៃអាការៈបន្តិចបារទីនំណូអូយបាទដែលចង់អស្រួលបាទនៅទឹកទី3នេះឥឡូវទស្សនាបាទជាបន្តទៀតលូឆ្វេងមកពីអ៊ីងឡុងបាទតតឆ្វេងពីរទីនំណូតែអ៊ីងឡុងកិច្ចផុតបាទលូឆ្វេងមកពីធនអ៊ីងឡុងតលជាបន្តទៀតមកពីធនអ៊ីងឡុងអាចូលអធិយតលជាបន្តបពីអ៊ីឡុងបាទនឹមដោដល់ចូលតិចតិចតាត់ឆ្វេងគេផាត់តាត់សាមសមពីធនអ៊ីឡុងចាប់ជើងបាកន្លែងស្ទុះចូលធ្វើអែបបានបាទតាត់ជើងក្រោមជាបន្តទៀតបពីរដ្ឋីនឹមដោបាទតាត់មួយទៀតគេផាត់បាទញាក់ញាក់កាត់ជើងក្រោមក៏មិនចំបាទស្ទុះចូលធាក់កាត់មួយពីបាទធនអ៊ីឡុងបាទគាត់តែជើងក្រោមស្រាសាតិចតិចអាចចូលជាបន្តត32រាធីនំដូជាបន្តទៀតហើយក៏ចប់ទឹកទី3បាទទស្សនាការប្រកួតបាទទឹកទី4ជាបន្តទៀតបាទតតឆ្វេងបាទពីរាធីនំដូបាទនំដូនៅបន្តយុទ្ធសាស្ត្រដល់ចូលតតឆ្វេងថែមបាទពីរាធីនំដូបាទស្ទុះចូលចាក់មកជង្គង់បាទពីអូបាទកន្លែងនេះអាយ៉ាបាទជួយទុកគ្នាបាទការកាច់បោកបែបនេះគឺបាទបិសតែធ្វើឲ្យនំដូបាទធ្លាក់ចេញពីសង្វៀនធាក់ទួលបាទជាបន្តទៀតពីអ៊ីឡុងបាទតតអាយ៉ាបាទកន្លែងនេះបាទរៀងល្អជើងបាទដួលអស់ចំហបាទបន្តការប្រកួតបាទជ្រុងជើងបាទដើរចូលធាក់កាត់ហើយក៏បាទដេញទទួលបាទដួលភ័យមួយទៀតបាទធាក់សងមកវិញនេះគ្នាបាទពីនំដូនៅនៅដល់ចូលបាទវៃឆ្វេងថែសំពីរទ្ធីនំដូតាត់ចាប់ជើងបាទហើយក៏បោកទួលធីងវិញតែម្ដងបាទពីរទ្ធីនំដូបាទវៃសំពីនំដូបាទតាត់ឆ្វេងគេផុតតាត់សំសពីអ៊ីឡុងធាក់ទួលពីអ៊ីឡុងចាប់ជើងបានបែកឥឡូវនេះអាយ៉ាអូយអូយបាទស្រីមិនទេបាទបងប្អូនបាទបំភីទៅហើយបាទឥឡូវបន្តការប្រកួតទៀតលូឆ្វេងបាទពីនំដូវៃសំសពីធនអ៊ីឡុងធាក់ទល់ពីធនីឡុងអូតតឆ្វេងពីរធីនំដូអាយ៉ាបាទល្អលួទាំងលោកអាញាកដាលទៀតបាទអាចារ្យនៅកដាលមករឿងល្អតិចបងប្អូនបាទឡបតកាប្រគួនបាទធាក់ទល់បាទពីធនីឡុងបាទតសាប់លេខតតសាប់សងវិញពីឡុងបាទធាក់ទល់មួយទៀតពីធនីឡុងជាបន្តលូកស្លាមធាក់ទល់សងវិញនេះគ្នាពីរធីនំដូស្ទុះចូលបាទញាក់ញាក់ធាក់ទល់ពីធនអ៊ីឡុងបាទនំដូននៅតែបន្តយុទ្ធសាស្ត្រដាក់ចូលលូកឆ្វេងទាត់សំកិច្ចផុតទាំង2បាទ2ធនអ៊ីឡុងទាត់សំទាត់ឆ្វេងសងបាទសងទៅសងមកមកវិញលឿនលឿនធាក់ទល់បាទ2រទ្ធីនំដូបាទលូកឆ្វេងហើយក៏ទាត់សំសងពីធនអ៊ីឡុងបាទធាក់ទល់មួយទៀតបាទ2ធនអ៊ីឡុងអ្នកទៅញាក់ឡើងបាទតតជើងក្រោមបាទពីរាធីនំដូបាទតឆ្វេងជួនជួនពីធនីឡុង
ធ្លាក់ទល់មកពីធនីឡុងជាបន្តទៀតទាត់ឆ្វេងទាត់សាំងសងមកពីធនអៀងឡុងមកអៀងឡុងនៅវៃបណ្ដាមកមុខយឹមស្រស់បណ្ដាគេថាទឹកមុខគាត់បើតែប៉ុណ្ណឹងអាចូលមកបោះជង្គង់ពីអៀងឡុងតែច្រាមកឡើងចាក់តាមមកជង្គង់សាំល្អមែនទេមកពីធនអៀងឡុងចូលយកបន្តទៀតបន្តជើងក្រោមមកពីរទ្ធីនឹមណូហើយក៏ចាប់ទឹកទី4បាទទស្សនាការប្រកួតបាទទឹកទី5តើជាទឹកផ្ដាច់ក្រាត់ទាំងអស់គ្នាបាទទឹកនេះគឺជាទឹកចុងក្រោយបងប្អូនបាទក្រោយតែបញ្ចប់គូនេះទៅយើងដល់គូអន្តរជាតិបាទតាមប្រាក់លៀនខារបាល់តែម្ដងបាទចូលបាទជាបន្តទៀតបាទធាក់ទល់ពីធុនអៀងឡុងបាទធាក់ទល់មួយទៀតបាទពីអៀងឡុងអត់ឲ្យនឹមណូបាទចូលគៀកបានទេបាទតឆ្វេងបាទស្រាលស្រាលធាក់ទល់មួយទៀតពីអៀងឡុងល្អមែនទេបាទធាក់ជ្រាត់ចូលគេថាកន្លែងពោះទឹកហ្នឹងបាទធាក់យូរយូរធ្វើឲ្យដៃគូបាទក៏សុខកម្លាំងតាមហ្នឹងដែរបាទធាក់ឆ្វេងបាទជាបន្តទៀតតសាំពីនឹមណូបាទនឹមណូគេថាអាវុធគាត់ចេញបាទចេញយឺតជាងអៀងឡុងអាចារ្យអាវុធនិយាយយើងមកគាត់ចេញណាត់4 5ហើយនំោក៏ទៅតបាន6 2ទេអូអរតបបានម្នាក់បញ្ជើអូបងជួយជួយនេះបាទកិច្ចផុតបាទអញ្ចឹងទៅវិញបាទធ្វើយ៉ាងណាត្រូវតែបាទវឹកហាត់ចំណុចដែលខ្វះខាតបាទរៀងរៀងខ្លួនបាទគ្រប់កីឡាករទាំងអស់បាទអត់មានកីឡាករណាដែលចេះគ្រប់សពទេបងប្អូនបាទហើយតែមានចំណុចខ្វះខ្វះខាតរៀងខ្លួនអញ្ចឹងធ្វើយ៉ាងណាបាទត្រូវតែព្យាយាមបើវឹកហាត់មកពេញបន្ថែមនៅចន្លោះចំណុចដែលខ្វះខាតបាទទស្សនាបាការប្រកួតជាបន្តទៀតតសាំមកពីអៀងឡុងបាទធាក់ទល់មួយទៀតមកពីអៀងឡុងបាទទឹក5មីនំណូបាទចូលលេងចុះហើយបាទចូលអៀងឡុងអត់ចុះតែម្ដងបាទគេទាត់ឆ្វេងពីអៀងឡុងធាក់ឆ្វេងទល់មួយទៀតមកពីអៀងឡុងបាទបច្ចេកទេសស្អាតមែនទែនបាទតសាំពីធនអៀងឡុងយ៉ាជាបន្តទៀតធាក់ទល់មួយទៀតអូយបាទបន្ទុកពេញពេញតែម្ដងអូធាក់មួយទៀតបាទទឹក5នេះនេមដូនថាមិនដូចជាគាំងក្បាច់តែម្ដងបាទធ្វើអត់ចេញទេបាទសុខចូលធាក់កាត់ហើយក៏បាទចាំត្រឡប់ការពារតិចបាទប្រកួតជាបន្តទៀតទឹកទី5កណ្ដាលសល់តែបាទ40វិនាទីទៀតបាទការប្រកួតនៅបានបញ្ចប់ហើយធាក់ស្ដាំទល់បាទពីធុនអ៊ីឡុងបាទធាក់ឆ្វេងអ៊ីឡុងជាបន្តទៀតបាទតឆ្វេងពីធុនអ៊ីឡុងនឹមដោស្ទុះចូលហើយក៏បាទបង្ក្រឹកថាវាយចេញក៏វាយមិនរួចបាទបោះជង្គង់ស្ដាំកាត់ល្អមែនទែនបាទគ្រាកចាក់បាល់មកជង្គង់មកពីអ៊ីឡុងបាទកាច់ខ្លាំងទៅប៉ាយយើងអត់ដួលតោះទៀតបាទធាក់ឆ្វេងពីឡុងទាត់ឆ្វេងពីឡុងទាត់ឆ្វេងពីឡុងអូយបាទធួនធួនណាឆ្វេងមួយទៀតទាត់សាំពីនំណូទាត់សាំពីធនីឡុងបាទទាត់ជើងក្រោមទាត់សាំពីធនីឡុងបាទនំណូក៏ទុកទុកឲ្យញាប់ទឹកទេបាទការប្រកួតនេះបាទចប់ទឹកទី5
បាទអញ្ចឹងកីឡាករបង្គោលក្រហមបាទអៀងឡុងឈ្នះកីឡាករបង្គោលខៀវបារតីនឹងណោដោយបន្ទុក